ដែលការិយាល័យនគរបាលប្រិមត្តនកម្រិតធ្ងន់និងក៏បានបង្ហាញមុខក្រុមចៅប្លន់ដែលក៏ក្រៅក្រុងចាគឺកាលពីវេលាម៉ោង 9:30នាទីថ្ងៃ 20 6 ខែវិច្ឆិកាការិយាល័យនគរបាលប្រិមត្តនកម្រិតធ្ងន់បានបង្ហាញមុខក្រុមចៅប្លន់វ័យក្មេងសកម្មចំនួន 8នាក់បន្ទាប់ពីក្រុមក្មេងស្ទាវរួមនេះបានធ្វើសកម្មភាពប្លន់ម៉ូតូនៅពេលយប់យ៉ាងក៏ក្រៅនៅក្នុងរាធានីភ្នំពេញនាពេលកន្លងមកថ្មីៗនេះ ហើយជនសង្ស័យដែលជាក្រុមក្មេងស្ទាវសកម្មខាងប្លន់យកម៉ូតូនៅពេលយប់ទាំង8នាក់ដែលកំពុងនគរបាលបង្ក្រាបបាននោះគឺនេះគឺមាននៅក្នុងបង្ហាញនៅលើអេក្រង់ទូទៅហ្នឹងអញ្ចឹងចាឲ្យលោកអេងសៅភាប្រធានការិយាល័យប្រិមត្តនកម្រិតធ្ងន់នៃស្នងការដ្ឋានរាធានីភ្នំពេញគឺបានឲ្យដឹងនៅក្នុងពេលបង្ហាញមុខជនសង្ស័យទាំង8នាក់នេះថាដែលមានការដឹកនាំបញ្ជាពី គណៈបញ្ជាការឯកភាពរាជធានីភ្នំពេញនិងដែលមានការដឹកនាំបញ្ជាផ្ទាល់ពីលោកស្នងការរងនិងមានការសម្រុបសម្រួលពីលោកមាសច័ន្ទពិសិដ្ឋប្រិយអញ្ញារងនៃប្រិយអញ្ញារងអមសាឡាត់មូរាធានីភ្នំពេញ ហើយនៅថ្ងៃ24វិច្ឆិកានៅម៉ោង11ចាដែលមានការអនុញ្ញាតពីលោកមាសច័ន្ទពិសិដ្ឋចាគឺការិយាល័យនគរបាលប្រិមត្តនកម្រិតធ្ងន់ក៏បានធ្វើការឃាត់ខ្លួនជនសង្ស័យបានម្នាក់ហើយនៅចំណុច ក្រៅមន្ទីរពេទ្យលោកសង្ឃគឺឈ្មោះលឹមទីហៅទីហើយបន្ទាប់ពីមានចម្លើយសារភាពពីការសារភាពពីការិយាល័យយើងក៏បានសហការជាមួយកម្លាំងនគរបាលនៃអធិការរដ្ឋអធិការដ្ឋាននគរបាលខណ្ឌពោធិ៍សែនជ័យនិងអធិការដ្ឋាននគរបាលខណ្ឌចំការមនបានធ្វើការឆែកឆេរនិងត្រួតពិនិត្យបន្ទប់ជួលផ្ទះគ្មានលេខ ចាហើយផ្លូវលំសង្កាត់ចាំចៅខណ្ឌពោធិ៍សែនជ័យឃាត់បានជនសង្ស័យចំនួន4នាក់បន្ថែមទៀតគឺឈ្មោះ4រិទ្ធ เพชรโปรจ้าไอ้ให้ชุดดาวจันทร์ตาชุดมูฮันจำรานชุดนมประสาให้กับบ้านดอกหดวัตถุต่างดูเจียมาโตมาซื้อสกีเลตปอสโซลีคิวที่ปีนู้คือมาโตฮองด้าเซมรอยมาไพ่ประมุ่ยเกลืองให้ที่ใบสละเล็กพนมเป็นมวยเซเซหกสบูนมาไพ่ประมให้สรำอาวุธคล้ายมวยปอกไม้ให้กลางหมกมาโตจำนวนมวยนั่งประดับจุกเกลืองเงี้ยอัตตาเซียนบ้านให้นั่งจ้าให้สาวสำหรับดอกมาโตกับก้อนมาโตนั่งมวยจำนวนเตี้ย ហើយនៅថ្ងៃដដែលម៉ោង18នាទីការិយាល័យយើងក៏បានធ្វើការឆែកឆេរបន្ទប់ជួលភូមិតាងួនសង្កាត់កាកាមខណ្ឌពោធិ៍សែនជ័យឃាត់បានជនសង្ស័យម្នាក់ទៀតឈ្មោះអ៊ុំសវណ្ណរិទ្ធហៅពៅដកហូតបានវត្ថុតាងមានដូចជាម៉ូតូហុងដាមួយគ្រឿង ម៉ូតូស្កូពីពណ៌សស្រីពីរ៣ពាក់ស្លាកលេខកណ្ដាល១គុយ13៣១និងម៉ូតូមួយគ្រឿងទៀតម៉ាកសុយសេគីវិវ៉ាពណ៌ខ្មៅស្រី២៧ពាក់ស្លាកលេខ១៥៧៦ហើយនៅថ្ងៃដដែលការិយាល័យក៏បានសហការជាមួយអធិការដ្ឋាននគរបាលខណ្ឌចំការមនបន្តឃាត់ខ្លួនបានជនសង្ស័យពីរនាក់ទៀតឈ្មោះកលធិរិទ្ធហៅតូចទី២ឈ្មោះអេងភិរុនហៅទូចហើយនៅចំណុចមុខផ្ទះសំណាក់ជាហៅសាត់ចំរានស្ថិតនៅក្នុងសង្កាត់ផ្សារដាំកើខណ្ឌចំការ
ចាប់ពី16ឆ្នាំទៅ18ឆ្នាំគឺជាពពួកក្មេងស្ទៀវដែលតែងតែធ្វើសកម្មភាពប្រើអាវុធខ្លីនិងដើរសម្រាយគម្រាមកាប់ទៅលើជនរងគ្រោះប្លន់យកម៉ូតូសេរីទំនើបនៅពេលយប់ជាច្រើនករណីហើយក្នុងពេលថ្មីៗនេះហើយជនសង្ស័យខាងលើក៏បានសារភាពថាបានធ្វើតែ7ករណីតែប៉ុណ្ណោះ จ้ะนี่คือสัตว์แต่ក្មេងយុវជនទាំងអស់ចាអាយុเติมតែ16ត្រឹម18ប៉ុណ្ណោះក៏ប៉ុន្តែប្រព្រឹត្តអំពើអបាយមុខទៅហើយបាទខ្ញុំឃើញថាម៉ូតូច្រើនមែនទែនមានស្កូបពីរមានអាសងមានអីផ្សេងៗណាអញ្ចឹងមិនសិនបងប្អូនណាដែលអាចចំណាំម៉ូតូខ្លួនឯងអាចទៅរកបាននៅឯខាងខណ្ឌពោធិ៍សាត់ជ័យឬក៏ខាងស្នងការរាជធានីភ្នំពេញរបស់យើងបាទ